ពិព័រណ៍នេះយ៉ាងត្រឹមត្រូវខ្ញុំចង់ឃើញកាប៊ីនអ្នកបើកបរនៅខាងក្នុងវាបើកបរដោយខ្លួនឯងអ្នកបម្រើលើយន្តហោះបានទូរស័ព្ទទៅកាប៊ីនយន្តហោះភ្លាមដើម្បីផ្ទៀងផ្ទាត់ប៉ុន្តែគ្មាននរណាម្នាក់លើកទូរស័ព្ទទេប៉ាយើងមិនមានពេលច្រើនទេបន្ទាប់មកក្មេងប្រុសតូចបានដើរទៅមាត់ទ្វារកៅអីអ្នកបើកបរបញ្ចូលលេខកូដសង្គ្រោះបន្ទាន់បានយ៉ាងស្ទាត់ជំនាញនៅពេលដែលទ្វារបើកចំមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលជួយសង្គ្រោះមនុស្សបានយ៉ាងឆាប់រហ័សតើអ្នកនឹងជួយសង្គ្រោះអ្នកណាទេកម្លាំងបឺតនៅក្នុងធ្នេនេះខ្លាំងពេកប្រព័ន្ធអ្នកបើកយន្តហោះបញ្ជាការត្រូវបានផ្ដាច់នៅសល់តិចអាចបណ្ដាលឲ្យដំណើរការខុសប្រក្រតីគម្រោងត្រជាក់ស្រទាប់ចំហៀងនៅខាងមុខគឺជាភ្នំដែលមានព្រើធ្លាក់យន្តហោះត្រូវតែឡើងកម្ពស់ម៉ាស៊ីនខាងស្ដាំកំពុងមានផ្សែងហើយឆេះវាបានបញ្ចប់ការហោះហើរដោយប្រើម៉ាស៊ីនជួរតែមួយសកម្មភាពរបស់កុមារគឺត្រឹមត្រូវទាំងអស់ខ្ញុំគឺជាគន្លឹះក្នុងការស្វែងរកមនុស្សម្នាក់នេះវាអាចហោះហើរបានដោយប្រើម៉ាស៊ីនតែមួយប៉ុន្តែខ្ញុំត្រូវការនរណាម្នាក់ជួយខ្ញុំអនុញ្ញាតឲ្យខ្ញុំជួយអ្នកប៉ាឲ្យមកជួយខ្ញុំផងតើអ្នកដឹងទេថាអ្នកកំពុងធ្វើអ្វីនៅថ្ងៃនេះប៉ាខ្ញុំខ្សោយពេកហើយអ្នករុញរឿងនេះរហូតដល់ចប់ប៉ាឲ្យសូមគិតអំពីខ្ញុំអាឈប់ទៅហេតុអ្វីបានជាអ្នករុញកូនប្រុសរបស់ខ្ញុំកូនប្រុសរបស់អ្នកបានព្យាយាមសម្លាប់យើងទាំងអស់គ្នានៅទីនេះជប់និយាយរឿងមិនសមហេតុផលទៅអូខ្ញុំទើបតែត្រូវបានរំខានពេលនេះយន្តហោះមិនបានឡើងដល់កម្ពស់ហោះហើរដែលមានសុវត្ថិភាពទេស្ថានភាពនេះជារឿងបន្ទាន់ត្រូវការការផ្ទេរនៅសីតុណ្ហភាព40អង្សាសេបទពិសោធន៍ប្រអប់លេខដៃត្រូវបានពង្រឹងនៅទីនេះវាអាចធ្វើឲ្យមនុស្សអស់កម្លាំងប្រសិនបើខ្ញុំមានឆន្ទៈវាមិនមែនដោយសារតែនោះជារោគសញ្ញានៃកង្វះអុកស៊ីសែនទេយន្តហោះរបស់យើងហៀបនឹងចូលដល់តំបន់ភ្នំព្រៅឈុនឡុងហើយភ្នំព្រៅឈុនឡុងនោះជាកន្លែងដែលត្រូវបានគេស្គាល់ថាជាសុបិនអាក្រក់របស់អ្នកបើកយន្តហោះគ្រប់រូបលែងមានការបើកបរដោយដៃទៀតហើយយន្តហោះនឹងធ្លាក់ចូលទៅក្នុងភ្នំព្រៅខ្ញុំមានវិធីមួយដើម្បីជួយសង្គ្រោះមនុស្សគ្រប់គ្នាប្រហែលជាព្រះកំពុងបញ្ជូនខ្ញុំត្រឡប់ទៅបេសូវិញការសាកល្បងមួយដើម្បីដោះស្រាយវិបត្តិដ៏គួរឲ្យរន្ធត់នេះខ្ញុំបានហោះហើរ10.000តើនៅពេលនោះតើប្រវត្តិនៃការលួចលាក់អាចពាក់ព័ន្ធនឹងមនុស្ស3លាននាក់នៅទីនេះយ៉ាងដូចម្តេចម៉ាស៊ីនដែលបានហោះហើរ Boeing និង Airbus ដោយបានជួបប្រទះនឹងសាលាដ៏អាក្រក់មួយបន្ទាប់ពីសាលាមួយទៀតការហោះហើរដ៏រំភើបរីករាយដែលបានក្លាយជារឿងព្រេងនិទានក្នុងចំណោមមនុស្សរាប់មិនអស់ខ្ញុំបានឃើញភ្នំដែលមានព្រើធ្លាក់នៅសល់តែប៉ុន្មាននាទីទៀតប៉ុណ្ណោះខ្ញុំមានវិធីមួយដើម្បីជួយសង្គ្រោះមនុស្សគ្រប់គ្នាយើងត្រូវការជំនួយពីអ្នកបន្ទាប់ធានធានប៉ាប្រកាសទេថារឿងនេះនឹងដំណើរការមិនមានអ្នកបច្ចេកទេសណាម្នាក់ដែលទំនេរទេមានតែអ្នកទេដែលអាចជួយខ្ញុំបានឥឡូវនេះធ្វើដូចដែលខ្ញុំនិយាយកុំខ្ជះខ្ជាយពេលវេលារបស់អ្នកម៉ាស៊ីនខាងស្ដាំមួយធ្លាក់ចុះមកត្រឹម35សីតុណ្ហភាពរាងកាយរបស់យីលើសពីការបរាជ័យដែលបានបញ្ជាក់បិទកុងតាក់ប្រេងឥន្ធនៈម៉ាស៊ីនខាងស្ដាំភ្លាមអនុវត្តនីតិវិធីពន្លត់អគ្គិភ័យរបស់ម៉ាស៊ីនតម្លៃចាប់ផ្ដើមនិងតម្លៃបញ្ចប់បានចូលទៅក្នុងជួរនេះរួចហើយពិភពលោកខ្ញុំត្រូវជួយសង្គ្រោះយន្តហោះនេះវាសនាដ៏គួរឲ្យអាណិតណាស់សូមឲ្យលោកប៉ាមានជីវិតល្អឧបករណ៍ទាំងអស់រួចរាល់ហើយបើកបរដោយដៃភ្លាមហើយលើកឈ្នាន់ជើងឡើងលើ